Nek ឲ្យទឹកចង្ក្រៅគូទី6ដែលជាគូចង្ក្រៅទឹកទី5ដែលជាទឹកដាច់ព្រាត់មកឡើយដល់ស្នាការប្រកួតបើថាបនហុយក្រហមធនតារាឃីវការគូបដលិតមួយដៃពីរដៃយ៉ាងម៉េចហើយហើយចូលមួយមួយអូហូយភ្លេងចាប់ដើមរន្ធើនលោកហងសៀតអញ្ញាកណ្ដាលបញ្ជាការប្រកួតគូនេះចន្លោះមួយចុះមួយឡើងអត់ទាន់វាយចូលទេបាទសូមជម្រាបជូនជាថ្មីសម្រាប់ថ្ងៃទី23ខែធ្នូត្រូវថ្ងៃសៅរ៍ការប្រកួតវគ្គបដាច់ព្រាត់ដណ្ដើមពានរង្វាន់អនុស្សាវរីយ៍ទូតបយ័ននឹងចូលមកដល់ការប្រកួតរវាងកីឡាករសំណាងឌីណាជាមួយនឹងកីឡាករសយសៃតាមគំរូទៀតយ៉ាងម៉េចកីឡាករទាំងពីរនៅតែចលោចុះចលោឡើងមិនទាន់ខ្លាំងខ្លានៅឡើយទេអរិយាចូលសម្រាប់ធនតារាធនតារាកុនសិលលោកធនសុភានៅក្លឹបកងយុទ្ធពលខេមរៈបុមិនចំណាយវថាបុនហុយកុនសិលលោកទេស៊ីវថានៅក្លឹបអង្គរធំគុនខ្មែរចលោបន្តទៀតចាំមើលអ្នកទាំងពីរនេះនៅណាទទួលបានជ័យជំនះបុនហុយក្រហម6ដងឈ្នះ3ចាញ់3ចំណែកឯធនតារា8ដងឈ្នះ7ចាញ់1តតមួយជើងបន្តទៀតយ៉ាដៃគ្នាមួយចាញ់សិនចាប់ចាប់ទឹកទី5បាទចាប់ទឹកទី5បន្តិចទៀតលោកនាងបានជៀបលទ្ធផលហើយក៏ទាំងពីរនៅណាជាអ្នកទូបានជ័យជំនះរវាងវុឌ្ឍាប៊ុនហុយជាមួយនឹងធនតារាចង់វាយមកទឹកទេគេមកឲ្យវាយដែរបាទចាប់ត្រឹមហ្នឹងហើយបាទបាទឥឡូវនេះគឺរងចាំការបដិបន្ទុពីចៅក្រមទាំង5ផាល់កហមឬកខៀវបង្គលខៀវកីឡាករធំតារាឈ្នះកីឡាករបង្គលក្រហមដោយពិន្ទុ